បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡាន Toyota Camry ឆ្នាំ97បាទពណ៌ទឹកមាសបាទតែមានផ្លាកលេខកណ្ដាល 2B6496 បាទឡាននៅថ្មីស្អាតបាទឡើងកាងឆ្នាំ2001ហើយជាស្រេចតែម្ដងបាទនៅជាមួយនឹងឡានពណ៌ទឹកមាសបាទនៅថ្មីស្អាតជាមួយនឹងការលេងយ៉ាងបាទទឹកឆ្នាំគឺនៅខ្ចីញ៉ាញ់តែម្ដងបាទភ្លឺរលោងតែម្ដងបាទនិយាយទៅគឺប្រភេទឡាននេះគេហៅថាប្រភេទឡានថ្មីតែម្ដងបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងដែលកំពុងតែស្វែងរកបាទទិញឡានឬក៏ចង់បានជាមួយនឹងពលមានឡានអាចបកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទដោយពុកម៉ែបងប្អូនអ៊ំពូមីងមិនឃើញហើយបាទជាមួយនឹងទឹកថ្នាំគឺនៅភ្លឺរលោងបាទมันមានស្លេកស្លោมันមានបាក់បែកมันមានខូចខាតអីទេបាទតែពិសេសជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងផ្នែកក្រោយនេះបាទឡើងស្ទប់សូនមួយហើយជាស្រេចចម្រងបាទហើយជាមួយនឹង logo Toyota Camry បាទ LE ឯងគឺនៅបាទស្អាតមកកាផ្លេបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងតែចង់បានឡានស្អាតចង់បានឡានថ្មីបាទយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទយកទៅប្រើហើយជិះតាមផ្លូវឲ្យគេមើលឃើញហើយសរសើរស្អាតបាទអាចមកមើលឡាននេះបានបាទថ្មីមែនតើបងប្អូនណាបាទគឺធានាថាជិះក្នុងភូមិក្នុងស្រុកទៅគឺបាទមិត្តភក្តិបាទក្នុងភូមិគឺចោមសរសើរតែម្ដងបាទគឺឡាននេះថ្មីមែនតើបងប្អូនណាបាទថ្មីមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទឡានពណ៌ទឹកមាសបាទយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីស្អាតហើយជាមួយឡានអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោពណ៌បាទបាទអញ្ចឹងខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទហើយជាមួយនឹងផ្លាកលេខពេញបាទពុកម៉ែបងប្អូនមិនឃើញហើយបាទជាមួយនឹងលេខបាទកណ្ដាល 2B6496 បាទជន់ថ្មី QR code បាទបាទអញ្ចឹងខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីស្អាតតែម្ដងបាទมันមានស្លេកស្លោឬក៏បាក់បែកអីទេហើយជាមួយនឹងផ្នែកធ្នឹមខាងមុខនេះបាទគឺជាប្រភេទធ្នឹមស៊ីនបាទជាមួយនឹងកៅស៊ីននេះគឺនៅទាំងអស់តែម្ដងបាទជាមួយនឹងអាគុយថ្មីបាទគ្រឿងជាប់ប្រព័ន្ធភ្លើងគឺនៅហាប់ណែនបាទជាមួយនឹងសាច់ដែកគឺมันមានពុកมันមានច្រេះឬក៏ឆ្កូតស្នាមអីទេបាទនៅថ្មីស្អាតមែនតើបាទជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជាប់គឺនៅដំណើរការល្អបាទហើយពិសេសជាមួយនឹងលេខធ្នឹមបាទលេខធ្នឹមគឺនៅស៊ីនទាំងអស់បាទហើយជាមួយនឹងប្រាំង ABS គឺនៅដំណើរការល្អបាទហើយជាមួយនឹងសាច់ដែកបាទជើងបូមជើងអីគឺអត់មានស្លេកស្លោបាក់បែកទេបាទហើយម៉ាស៊ីនអត់មានស្ងួតអត់សំតោអត់មានស្តាមអត់មានហើយអត់មានជ្រាបពេងទេបាទបងប្អូនណាបាទបាទចឹងខ្ញុំមកធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទបាទជាមួយនឹងផ្នែកខាងក្នុងបាទសាច់ជាប់អញ្ចឹងទ្វាបាទនៅស្អាតបាទมันមានស្លេកស្លោมันមានបាក់បែកมันមានខូចខាតទេបាទជាមួយនឹងក្លុកកលៀសាច់ដែកគឺនៅអែមបាទហើយជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទបងប្អូនណាបាទហើយយើងមើលជាមួយនឹងខាងក្នុងវិញបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទมันស្លេកស្លោมันបាក់បែកបាទជាមួយនឹងចកូតគឺនៅថ្មីនៅស្អាតបាទហើយជាមួយនឹងគ្រឿងជាប់អត់មានបាក់បែកខូចខាតទេបាទបងប្អូនណានៅថ្មីមែនតើស្អាតមែនតើបាទហើយជាមួយនឹងកុងទ័រកលោកុងទ័រសាំងនៅដំណើរការល្អបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទប្រើម៉ាស៊ីនត្រជាក់បាទមញេអីគឺនៅដំណើរការល្អមែនតើបាទហើយជាមួយនឹងដៃចកើលេខបាទប្រអប់ប្រាំងដៃបាទហើយជាមួយនឹងសាច់ជាន់ជាងទ្វាបាទសំពុកបាទគឺនៅស្អាតមកផ្លេបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡានបាទ Toyota Camry ស៊េរីឆ្នាំ97ពណ៌ទឹកមាសបាទជាមួយនឹងឡានដែលធ្វើការលេងតបតែងហើយជាស្រេចបាទឡានថ្មីឡានស្អាតបាទជាមួយនឹងក្លុកកលៀសាច់ដែកអត់មានពុកអត់មានច្រេះបាទធានាជូនឡានថ្មីហើយស្អាតតែម្ដងបាទបងប្អូនណាបាទយើងមកមើលផ្នែកខាងក្រោយវិញបាទផ្នែកខាងក្រោយក៏ដូចគ្នាបាទជាមួយនឹងសាច់ជាប់ជាងគឺมันមានស្លេកស្លោมันមានបាក់បែកខូចខាតទេបាទនៅថ្មីនៅស្អាតតែម្ដងបាទជាមួយនឹងក្លុកកលៀសាច់ដែកបាទអត់មានពុកអត់មានច្រេះទេបាទបងប្អូនណាបាទបាទឥឡូវយើងមើលទៅផ្នែកខាងក្នុងវិញបាទជាមួយនឹងផ្នែកខាងក្នុងបាទសាច់ជាប់ជាងបាទជាមួយនឹងកាបមញីអីគឺនៅស៊ីនបាទมันមានស្លេកស្លោมันមានបាក់បែកมันមានខូចខាតបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទគឺនៅស្អាតគ្រឿងជាប់អីគឺអត់មានបាក់បែកខូចខាតទេបាទបងប្អូនណាបាទជាមួយនឹងគ្រឿងជាប់អត់មានបាក់បែកខូចខាតទេបាទហើយជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទមញីអីបដៃចកឹះលេខអីគឺនៅស្អាតដំណើរការល្អបាទហើយជាមួយនឹងសាច់ជាប់ជាងគឺនៅស្អាតដូចគ្នាបាទអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតទេបាទជាមួយនឹងសំពុកមកក្រោយខ្ចីញ៉ាញ់តែម្ដងបាទសំពុកមកក្រោយខ្ចីញ៉ាញ់តែម្ដងបាទបងប្អូនបាទឡាននេះគឺធានាជូនឡានថ្មីស្អាតតែម្ដងហើយពិសេសជាមួយនឹងលេខតែមបាទតែមិនគឺនៅមកជុំបាទអត់មានស្លេកស្លោបាទសាច់ដែកភ្លឺរលោងតែម្ដងបាទបងប្អូនណាបាទ
សាច់ដែកភ្លឺរលោងតែម្ដងបាទឥឡូវយើងមកមើលផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺបាទខ្ញុំបាទធ្វើការបង្ហាញជូនពុកម៉ែបងប្អូនបាទជាមួយនឹងសាច់ដែកបាទកញ្ចុញស៊ីនបាទមិនទាន់មានបុកប៉ះទេបាទខាងនេះក៏ដូចគ្នាបាទជាមួយនឹងសាច់ដែកកញ្ចុញស៊ីនបាទគឺមិនទាន់មានបុកប៉ះពុកច្រេះទេបាទហើយជាមួយនឹងបាតកង់សាគូវិញគឺស្អាតដូចគ្នាបាទបាទកង់សាគូគឺនៅស្អាតតែម្ដងបាទអត់មានខូចខាតអត់មានស្លេកស្លោអត់មានពុកអត់មានច្រេះបាទជាមួយនឹងសោដូចគឺនៅមកកផ្លេតែម្ដងបាទបាទសោដូចគឺនៅមកកផ្លេបាទបាទចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លងពេញចិត្តបាទជាមួយនឹងប្រភេទឡាន Toyota Camry សេរីឆ្នាំ97ពណ៌ទឹកមាសបាទជាប្រភេទឡានថ្មីឡានស្អាតឡានអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោរដូរពណ៌បាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលឆ្លងពេញចិត្តអាចមកមើលនៅទីតេសផ្ទាល់បាទជាមួយនឹងឡានផ្ទាល់តែម្ដងបាទធានាជូនទាំងគុណភាពទាំងតម្លៃជូនពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលគ្រប់គ្រងតាមបណ្ដាញសង្គម YouTube បាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីទទួលបានវីដេអូពីខ្ញុំបាទសុខហេងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។